សួស្តីបងប្អូននៅក្នុងវីដេអូនេះគឺយើងនឹងនិយាយតទៅជាមួយនឹងសាឡាត់ឥម្បយ៉ាងដែលបំផ្លាញដំណាំស្រូវផ្នែកខាងក្នុងម្ដងគឺយើងតែងហៅវាថាតកៅស៊ីរុងដៅតកៅស៊ីរុងដៅគឺខុសពីសាឡាត់ដតៃទៀតសាឡាត់ដតៃទៀតដូចជាមមាចដូចជាតកៅផ្សេងៗទៀតគឺវាស៊ីផ្នែកខាងក្រៅនៃដើមស្រូវទាំងដើមទាំងស្លឹកប៉ុន្តែវានេះគឺស៊ីផ្នែកខាងក្នុងនៃដើមស្រូវដែលយើងហៅថាតកៅស៊ីរុងដៅតកៅស៊ីរុងដៅគឺមាន4ប្រភេទមានដូចជាតកៅស៊ីរុងដៅ បលឿងតៅកៅស៊ីរូងដើមឆ្នោតតៅកៅស៊ីរូងដើមស៊ីជពូនិងតៅកៅស៊ីរូងដើមក្បាលខ្មៅប៉ុន្តែនៅប្រទេសខ្មែរយើងគេសង្កេតឃើញមានការបំលែងពីតៅកៅស៊ីរូងដើមមានតែ3ប្រភេទទេដែលច្រើនជាងគេគឺមានដូចជាតៅកៅស៊ីរូងដើមបលឿងតៅកៅស៊ីរូងដើមឆ្នោតនិងតៅកៅស៊ីរូងដើមក្បាលខ្មៅ មេតកៅស៊ីរុដដើមមួយក្បាលគឺអាចមានសមត្ថភាពពងរហូតដល់200ទៅ300ពងនៅក្នុងរយៈពេល4ថ្ងៃមានន័យថាក្នុងមួយសបុករបស់វាគឺមានកូនច្រើនមែនទែនដែលធ្វើឲ្យយើងបំផ្លាញនឹងបន្តពូជលឿនមែនទែន។មៀបបៅតកៅស៊ីរុដដើមគឺយើងចិញ្ចឹមបំផ្លាញនឹងមកកាត់ពូជនៅពេលយប់យីទៅគឺនៅពេលយប់បានយើងចិញ្ចឹមបំផ្លាញចឹងនៅពេលដែលយើងចង់ដាក់អន្ទាក់វាឬក៏ដាក់ភ្លើង ដើម្បីតេកទៀញមៃអំបៅនឹងគឺយើងដាក់នៅពេលយប់នឹងគឺដើម្បីតេកទៀញមៃអំបៅត្រូវស៊ីរងដើមនឹងមៃអំបៅផ្សេងទៀតចូលមកក្នុងតេករបស់យើង បងប្អូនប្រកាសជាឆ្ងល់ថាតើតកៅសៀរនោះដើមវាចូលស៊ីស្រូវដោយរបៀបណាហើយវាកំពងវាពងនៅក្នុងដើមស្រូវឬក៏កំពងនៅក្រៅដើមស្រូវ?កាលបើតើតកៅសៀរនោះគឺវាពងនៅលើសតប់ស្លឹកនៅក្រៅដើមស្រូវទេ?ប៉ុន្តែនៅពេលដែលវាពងហើយនៅពេលដែលកូនវាញាស់គឺកូនវាឆ្លងទៅដើមមួយទៅដើមមួយដោយវាទម្លាក់ខ្លួនពីសំបុករបស់វាដោយប្រើអំបោះនៅក្នុងខ្លួនវាហើយតម្លាក់ខ្លួននៅលើទឹក បឋមគឺវាបណ្តែតទៅតាមទឹកហ្នឹងទៅដើមផ្សេងៗទៀតហើយនៅពេលដែលវាទៅដល់ដើមផ្សេងទៀតគឺរយៈពេលមួយថ្ងៃពីរថ្ងៃគឺវាចូលស៊ីស្លឹកដាក់ខ្ចីមុនដើម្បីបងកើនខ្លួនវាឲ្យរាងចាស់បន្តិច ហើយវានឹងចោះចូលទៅតាមថ្នាំងរបស់ស្រូវអញ្ចឹងដូចបងប្អូនឃើញនៅក្នុងវីដេអូនេះគឺវាចោះចូលទៅទីស៊ីក្នុងដើមស្រូវក្បែបនេះហើយទឹកកើស៊ីក្នុងដើមគឺវាបំផ្លាញតាំងវែកលុតលាស់រហូតដល់វែកបង្កកាត់គូយាទៅតាំងពីស្រូវបៃកុំចាប់ដើមបៃកុំរហូតទៅដល់ស្រូវបង្កបង្កាត់គូចាញ់គូមកអញ្ចឹងនៅពេលដែលបៃកុំឬក៏នៅក្នុងវែកបង្កបង្កាត់គូនៅពេលដែលមានការបំផ្លាញពីទឹកកើស៊ីក្នុងដើមគឺយើងអាចសង្កេតឃើញនៅក្នុងដើមស្រូវគឺវា មានអាចតិកើនៅខាងក្នុងហ្នឹងហើយនៅពេលដែលចេញគូស្រូវមកគឺឃើញមានអាចតិកើកើតទៅគឺ VC ចាប់តាំងពីក្នុងវគ្គលូតលាស់ឬក្នុងវគ្គបៃកុំចាប់ប្រយោគ25 30ទៅ35ថ្ងៃតែនៅពេលដែលវគ្គបង្កបង្កើតគូគឺ VC ផ្នែកបំដូរធ្វើឲ្យស្រូវគឺมันអាចបញ្ជូនសារធានចំទៅ គត់គង់ឲ្យផ្ការនៅក្របស្រូវបានអញ្ចឹងធ្វើឲ្យផ្ការនៅក្របស្រូវឡើងសរឬក៏ងប់ផ្ការនៅក្របស្រូវពេលខ្លះយើងចឡំនៅពេលដែលតកូវស៊ីរុងដាំវាបំផ្លាញគឺវាស្ដៀងជាមួយនឹងជំងឺលលាកកួរនិងស្ដៀងជាមួយនឹងកណ្ដោនិងមមីតថ្នោតវាបំផ្លាញដូចជាអីគឺយើងមើលទៅគឺវាស៊ីដុំៗដូចគ្នាប៉ុន្តែតកូវស៊ីរុងដាំគឺនៅពេលដែលយើងហែកមើលដាំវាគឺឃើញមានគូនតើកើកខាងក្នុងហ្នឹងដែលវាអាចមានមួយឬក៏ពីរទៅតាមប្រភេទតកូវស៊ីរុងដាំ same same គ្នាវិធីការពៀននិងកម្ចាត់ទឹកកៅស៊ីរុកដើមនឹងគឺទី1គឺបងប្អូនត្រូវតែសម្អាតស្មៅនៅជប់ឆៃនិងនៅជប់ភ្លឺស្រែឲ្យបានស្អាតដោយសារតែមេរអំបៅទឹកកៅស៊ីរុកដើមគឺវាជួយចិត្តលាក់ខ្លួន នៅពេលថ្ងៃគឺវាទៅលាក់ខ្លួននៅក្នុងស្មៅនៅជាប់ព្រៃស្រែអញ្ចឹងពេលខ្លះគឺយើងអត់ឃើញមានមេអំបៅនៅខាងក្នុងស្រែទេប៉ុន្តែវានៅទុំនៅជាប់ស្មៅនិងនៅលើស្មៅនៅជាប់ស្រែឬក៏នៅប្រៃនៅជាប់ស្រែដែរអញ្ចឹងយើងត្រូវសម្អាតស្មៅនិងអ្វីអស់ដើម្បីការពីក៏អត់មានអំបៅនឹងទៅលាក់ខ្លួនឬក៏វាទៅពងទៅលើពពកស្មៅទាំងអស់នោះទី២គឺបងប្អូនត្រូវប្របប្រាស់ពួយថនអញ្ចឹងពួយថនគឺអាចនឹងតុបស្កាត់ពីការចោះរបស់កសិករុងដើមបានច្រើនជាងពួយធម្មតាទី៣គឺបងប្អូនត្រូវដាំដុះឲ្យបាន ស្រោបគ្នាដោយសារតែពេលយើងដាំដុះស្រោបគ្នាគឺការបំផ្លាញពីតកៅស៊ីរុសដាំក៏កាត់បថយទៅតាមនឹងដែរទី4គឺបងប្អូនត្រូវតែភ្ជួរដីដោយសារតែកូនដង្កូវស៊ីរុសដាំនៅពេលដែលវាខ្លាចជាដុកដឿកូនតកៅមួយចំនួនគឺវាទៅអឺខ្លាចជាដុកដឿនៅខាងក្នុងគល់ស្រូវឬក៏នៅខាងក្នុងដីដែលធ្វើឲ្យនៅពេលដែលយើងជ្រូតទៅគឺវាអត់អស់តកៅនឹងទេគឺវានៅខាងក្នុងដីនឹងអញ្ចឹងនៅពេលដែលយើងអត់បានភ្ជួរឬអត់បានសម្រាប់កច្រាំងនឹងឲ្យអស់នឹងធ្វើឲ្យដុកដឿនឹងនឹងខ្លាចជាជាមេម្បៅវានឹងបន្តពូជនឹងបង្ក ផលិតកូនជាទឹកកៅស៊ីរងដើមបានច្រើនជាងនេះវិធីចងក្រងគឺយើងព្យាយាមការពៀមមុនប្រសាជាងជាបាលមានន័យថាបាញ់ការពៀមមុនប្រសាជាងជាព្យាបាលបើមិនយើងរងចាំនៅពេលដែលវាបំផ្លាញហើយយើងទៅព្យាបាលវាយើងនឹងខាត់ផលភាសាអីនៅពេលដែលទឹកកៅស៊ីរងដើមចោះចូលស៊ីទៅក្នុងដើមស្រូវគឺវាបំផ្លាញមតូលស្រូវនៅពេលដែលនៅតូចគឺស៊ីបំផ្លាញមតូលស្រូវអញ្ចឹងវាធ្វើឲ្យស្លឹកស្រូវដែលចេញមកដើម្បីគុតគង់ផលិតអាហារធ្វើរះស្មីសម្យោគផលិតដើមដងឲ្យវាធំធ្វើឲ្យវាមាន ai à, chênh bàn អញ្ចឹងធ្វើឲ្យដើមស្រូវហ្នឹងគឺវាតូចវាខ្សោយអញ្ចឹងវានឹងផលិតគ្រាប់បានតូចដែរហើយពេលដែលវាបំផ្លាញក្នុងវគ្គបង្កបង្កាត់គ្រោះគឺធ្វើឲ្យគ្រាប់ស្រូវគឺចាប់ផ្ដើមឡើងស្គកឬក៏มันអាចផលិតជាក្របបានអញ្ចឹងនៅពេលដែលវាអត់ចាញ់ក្របហើយគឺស្រូវគឺវាអត់ចាញ់ក្របទៀតទេវាមិនដូចនៅតូចនៅពេលដែលវាខូចបន្តូលហើយវានឹងចេញបន្តូលថ្មីប៉ុន្តែនៅពេលដែលចេញគ្រួហើយគឺมันអាចចេញគ្រួថ្មីមិនម្ដងទៀតទេគឺទៅវាខូចគឺខូចហើយអញ្ចឹងយើងត្រូវការបាញ់ការពីមុនបើសារជាងយើងបាញ់ជាបាវាប៉ុន្តែបើសិនជាមាន ការបំផ្លាញពីតកូវស៊ីរុដៅបងប្អូនទៅតែប្រប្រាថ្នាំដែលជ្រាបចូលទៅក្នុងដាំស្រូវ បានអាចសម្លាប់បានឆ្នាំធម្មតាគឺយើងមិនអាចសម្លាប់បាននោះទេដោយសារតែវានៅក្នុងដើមត្រូវអញ្ចឹងយើងត្រូវប្រើប្រាស់ធ្នំដែលមានសាធិធជំន ्रिय បឬក៏ធ្នំដែលជាជែកឲ្យជ្រាបចូលទៅក្នុងដើមត្រូវហើយធ្វើឲ្យវាទៅប៉ះនឹងទៅសម្លាប់ទៅកូវសៀមដើមនៅខាងក្នុងនឹងបានហើយនៅពេលដែលប្រើប្រាស់ធ្នំបងប្អូនត្រូវតែពាក់ឯកសន្តាននិងពាក់មាស់ឲ្យបានត្រឹមត្រូវនិងអានវិធីសាស្ត្រនៃការប្រើប្រាស់បានត្រឹមត្រូវជៀសវិងការប្រើប្រាស់ធ្នំខុសអាចប៉ះពាល់ទៅដល់សុខភាពអ្នកបាញ់និងប៉ះពាល់ទៅដល់ស្រូវរបស់បងប្អូនផង ដែលតាមដានវីដេអូមួយនេះរហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូក្រោយពីខ្ញុំពិសាហើយសម្រាប់បងប្អូនដែលត្រូវការជាម្ព័ន្ធយកទៅប្រាប់ប្រាស់ហើយចង់បានជាម្ព័ន្ធដែលល្អបងប្អូនអាចជ្រើសជាម្ព័ន្ធ generic យកទៅប្រាប់ប្រាស់បានដោយសារតែជាម្ព័ន្ធ generic គឺមានសាធិនច្បាស់លាស់មែនទែននៅខាងក្នុងហ្នឹងហើយបាញ់ទៅគឺធ្វើឲ្យត្រណផលបងប្អូនកើនហើយសុខភាពដំណាំបងប្អូនក៏ល្អដែរទាំងដំណាំស្រែទាំងដំណាំចម្ការគឺយើងអាចប្រើបានគ្រប់ដំណាំទាំងអស់